បាទនេះគឺបញ្ចុះបញ្ញាក្អែកបាទនេះជាបញ្ញាក្អែកទទួលត្រីបាទសោកប្រាក់រួចបាទបាទនេះគឺបញ្ចុះបញ្ញាក្អែកបាទនេះជាបញ្ញាក្អែកទទួលត្រីបាទសោកប្រាក់រួចបាទបាទនេះគឺបញ្ចុះបញ្ញាក្អែកបាទនេះជាបញ្ញាក្អែកទទួលត្រីបាទសោកប្រាក់រួចបាទ